តទៅយើងចូលស្វាធ្យាយមេរៀនលោកមូលចិត្តបន្តិចមុននឹងចូលតមេរៀនថ្មីតែញាតិញោមមិនបាច់បើកញើទេអាគាត់តែនាំសូត្រហើយអាចេះតែដាក់ឲ្យញាតិញោមសូត្រចេះតែផ្លិចទៅចាំសប្តាហ៍ក្រោយដាក់ញាតិញោមស្ម័គ្រចិត្តមករូបបីសូត្រអកុសលចិត្ត12លោភៈមូលចិត្ត8ឬក៏មានញាតិញោមណាបានតែងចាំហើយញាតិញោមអាចសាក់សូត្រមានអ្នកស្ម័គ្រចិត្តម្នាក់សូត្របានទេទាំងបល័យប្រែជើញញោមបាទញោមបានរត់បានសធិរត់អកុសលចិត្ត12ដួងលោភៈមូលចិត្ត8សោមនស្សហកតាំងកតិកតាសំបយុតាំងអសង្ខអសង្ខារិកាំងលោភៈមូលចិត្តដែលកើតព្រមជាមួយសោមនស្សវេទនាប្រកបដោយមច្ឆាតិគ្មានការតបូលដឹកនាំលោភសោមនស្សហកតាំងតិថេកតសំបយុតាំងសសង្ខារិកាំងលោភៈមូលចិត្តដែលកើតព្រមជាមួយសោមនស្សវេទនាប្រកបដោយមច្ឆាតិគ្មានការបបូលដឹកនាំសោមនស្សហកតាំងតិថេកតវិបយុតាំងអសង្ខារិកាំងលោភៈមូលចិត្តដែលកើតព្រមជាមួយសោមនស្សវេទនាត្រាស់ចាកមច្ឆាតតិគ្មានការបបួលដឹកនាំសោមនស្សហកតាំងតតិកតៈវិបយុតាំងសសង្ខារិកាំងលោភៈមូលចិត្តដែលកើតព្រមជាមួយសោមនស្សវេទនាត្រាស់ចាកមច្ឆាតតិមានការបបួលដឹកនាំឧបេក្ខាសហកតាំងតតិកតៈសំបយុតាំងអសង្ខារិកាំងលោភៈមូលចិត្តដែលកើតព្រមជាមួយឧបេក្ខាវេទនាប្រកបដោយមច្ឆាតតិគ្មានការបបួលដឹកនាំឧបេក្ខាសហកតាំងតតិកតសំបយុតតាំងសសង្ខារិកាំងលោភៈមូលចិត្តដែលកើតព្រមជាមួយឧបេក្ខាវេទនាប្រកបដោយមច្ឆាតតិមានការបបួលដឹកនាំឧបេក្ខាសហកតាំងតតិកតវេទយុតតាំងអសង្ខារិកាំងលោភៈមូលចិត្តដែលកើតព្រមជាមួយឧបេក្ខាវេទនាប្រសកមច្ឆាតតិគ្មានការបបួលដឹកនាំឧបេក្ខាសហកតាំងតតិកតវេទយុតាំងសសង្ខារិកាំងលោភៈមូលចិត្តដែលកើតព្រមជាមួយឧបេក្ខាវេទនាត្រាស់ចាកមច្ឆាតតិមានការបបួលដឹកនាំសូមអរគុណគុណចាស់អញ្ចឹងបានហើយតែម្នាក់បានហើយអញ្ចឹងពាក្យអមៃសោមនោះវាជាតែមានពាក្យដូចជាឆ្កងបន្តិចណាសោមនោសសហកតាំងអញ្ចឹងមានសៈដល់តែ3ដងណាសោមនៈសៈនេះ3ប៉ុន្តែវាចេញសំឡេង2សោមនៈសៈ3ចេញជា3សោមនៈសៈសហកតាំងណាសោមនៈសៈសហកតាំង3ដែរទេប៉ុអញ្ចឹងបន្តទៅយើងនឹងចូលមេរៀនថ្មីក្នុងលោកមូលចិត្តដដែលមិនស្លាយបន្តហ្នឹងថ្មីហ្នឹងឯងអញ្ចឹងនៅក្នុងមេរៀនលោកមូលចិត្តរបស់យើងកាលពីម្សិលមិញយើងចូលនៅក្នុងហេតុដែលនាំហេតុចិត្តដែលនាំឲ្យកើតលោកភមូលចិត្តអាហ្នឹងក៏តតឋានមួយអាហ្នឹងបច្ច័យគៀកបំផុតហើយចំណែក4នេះក៏ដើរតួជាហេតុនាំឲ្យកើតលោកភមូលចិត្តដែរដែលតួជាហេតុនាំឲ្យកើតលោភៈមូលចិត្តដែរដូច្នេះយើងសិក្សា
កតាបន្ថែមហើយរូបភាពនេះអាត្មាគាត់តែទាញដាក់ក្រោយទេស្លាយជាញោមខ្លះក៏ថាកណាតោកចាស់ផ្ញើមកដូចអត់ដូចបកកណាអីចឹងសេចក្តីបើមិនរៀន10មិនសិលមិញគឺខុសមិននឹងឯងតែមិនរៀននេះគឺដូចតែគ្នាអាត្មាគាត់តែទាញរូបភាពកុំឲ្យញាតញោមសាមផ្នែកមើលតែសមើលរូបភាពខ្លះហើយចង់បញ្ជាក់អត្ថន័យនៅក្នុងមិនរៀនទេណាដាក់រូបភាពហ្នឹងព្រោះហ្នឹងយើងមេរៀនរបស់យើងគោលដៅរបស់អាត្មាដាក់លោកោអាត្មាហ្នឹងគឺព្រះអភិធម្មក្នុងជីវិតប្រចាំថ្ងៃអញ្ចឹងយកមេរៀនទាំងអស់ហ្នឹងទៅផ្សារភ្ជាប់ជាមួយនឹងជីវិតប្រចាំថ្ងៃរបស់យើងតាក់ទងជាមួយនឹងការប្រតិបត្តិនិងកិច្ចការងារប្រចាំថ្ងៃដែលយើងបានធ្វើសង្កេតពិនិត្យជាមួយនឹងធម៌ជាមួយនឹងជីវិតហ្នឹងធម៌គឺជាជីវិតគឺជាធម៌ហេតុដែលនាំឲ្យកើតលោភៈទី1នេះមានឈ្មោះថាបលីថាលោភៈបរិវារៈកាមៈបដិសន្ធិកតាណាបលីលោភៈបរិវារៈកាមៈមិនកាមៈទេកាមៈបដិសន្ធិកតាព្រោះកនេះវាតាមភាសាបលីវាកាច់មកនេះកោវាជាអខោសៈមោនេះវាជាខោសៈហ្នឹងឯងបើដាក់ស្អាមកទៅជាកម្មាអត់អាចអានកម្មាបានទេអញ្ចឹងទីទាញមោហ្នឹងទៅជាមិនមៈវាទៅជាមៈវិញណាអញ្ចឹងកម្មៈបដិសន្ធិកតាបដិសន្ធិដោយកម្មដែលមានលោភៈជាបរិវារអញ្ចឹងពាក្យថាបរិវារញាតញោមជ្រាបហើយថាវាមកជាមួយបរិវារគឺអ្វីដែលហែហោមអមមកជាមួយហ្នឹងហៅថាបរិវារអញ្ចឹងមនុស្សដែលសម្បូរទៅដោយលោភៈដែលយើងហៅថាមនុស្សរាគៈចរិតហ្នឹងហើយមនុស្សរាគៈចរិតគឺសម្បូរដោយរាគៈហ្នឹងហើយមនុស្សហ្នឹងគឺដោយសារវាជាប់តាក់ទងជាមួយនឹងបដិសន្ធិរបស់បុគ្គលហ្នឹងមកណែបដិសន្ធិហ្នឹងសម្បូរសន្សំដោយលោភៈច្រើនហើយដល់កើតមកហ្នឹងធ្វើបុណ្យហ្នឹងប្រាថ្នាញាតិញោមប្រាថ្នាច្រើនមកធ្វើទានដាក់ចិត្តប្រាថ្នាសូមឲ្យចិត្តណានាចេះសូមឲ្យរូបស្អាតសូមឲ្យមានទ្រព្យសម្បត្តិច្រើនសូមឲ្យបានប្តីល្អឲ្យបានកូនល្អឲ្យបានកូនច្រើនអីចឹងទៅបុណ្យព្រះសម្មាសម្ពុទ្ធសម្ដែងនៅក្នុងនិធិកណ្ដសោតបិដកលេខ52គឺអំណាចរបស់បុណ្យអាចសម្រេចតាមសេចក្តីប្រាថ្នារបស់មនុស្សបានហ្នឹងហើយហ្នឹងព្រះសម្មាសម្ពុទ្ធសម្ដែងអញ្ចឹងណាបុណ្យហ្នឹងគឺហៅថាអនុគៀនិកនិធិបុណ្យហ្នឹងគឺជាប់តាមយើងឆ្លងភពឆ្លងជាតិកំណើតឆ្លងវត្តសង្សារនឹងសង្សារវត្តនឹងបុណ្យនឹងអាចជួយសម្រេចតាមសេចក្តីប្រាថ្នាមិនថាជាសម្បត្តិណាណាទេរហូតដល់ឆ្លងលោកិយសម្បត្តិនេះទៅដល់និព្វានសម្បត្តិណាហ្នឹងបុណ្យនឹងអាចជួយអញ្ចឹងបានណាអញ្ចឹងយើងឃើញមានរឿងជាច្រើនដែលធ្វើបុណ្យហើយប្រាថ្នាអីសម្រេចអញ្ចឹងដូចរៀងនាងអណោជាយកការណ្ដងទៅបោជាអញ្ចឹង
តាំងចិត្តបូជាហ្នឹងដោយសេចក្តីប្រាថ្នាហ្នឹងបន្តទៅអាដែលសន្តិដែលមានកម្មជាបរិវារអញ្ចឹងបើញាតិញោមធ្វើបន់ហើយញោមវត្តណាអីបន់ហ្នឹងនឹងអាចជួយសម្រេចតាមសេចក្តីប្រាថ្នាអញ្ចឹងសួរថាតើធ្វើបន់គួរវត្តណាដែរឬទេណារឿងគួរឬមិនគួរវាអាស្រ័យទៅលើអ្នកប្រាថ្នាហ្នឹងប្រាថ្នាយ៉ាងម៉េចឧទាហរណ៍ដូចជាបរិះម្នាក់ដែលគាត់ជាអ្នកប្រដាល់រឿងក្នុងពុទ្ធសាសនាណាណាភ្លេចឈ្មោះគាត់ទេនៅចាំយល់ប្រាប់គាត់អតីតជាតិនោះគឺជាអ្នកប្រដាល់រស់ស៊ីចិញ្ចឹមជីវិតដោយការប្រដាល់ហ្នឹងហើយហើយមានប្រពន្ធស្អាតមួយប្រពន្ធហ្នឹងក៏ក្បត់ចិត្តបរោះហ្នឹងទៅមានអ្នកថ្មីមកពីបដាលវិញខំប្រឹងយកពានរង្វាន់ដើម្បីឲ្យប្រពន្ធបានឃើញស្នាដៃរបស់ខ្លួនចឹងហើយក៏មកវិញប្រពន្ធក្បត់ចិត្តរត់តាមប្រុសទៅបាញ់មានអ្នកថ្មីក្បត់ឈឺចាប់ដោយចិត្តប៉ុន្តែគាត់គិតល្អវិញគាត់ថាថាដឹងធ្វើម៉េចទេព្រោះទៅបាត់ទៅហើយពានរង្វាន់នឹងមិនដឹងមកបានតម្លៃអីទៀតបើប្រពន្ធរត់ចោលបាត់ហើយខំប្រឹងដើម្បីឲ្យប្រពន្ធឃើញស្នាដៃរបស់ខ្លួនចឹងគាត់ក៏លក់ទៅលក់ពានរង្វាន់ហ្នឹងឯងពានរង្វាន់មាសមិនពានរង្វាន់អាទឹកប៉ុកទេមានតម្លៃច្រើនគាត់លក់ហើយគាត់ធ្វើទួងសាសនាហ្នឹងឯងដាក់នៅវត្តបូជាព្រះរតនត្រ័យហើយគាត់ប្រាថ្នាសូមឲ្យកើតជាតិណាណាហ្នឹងរូបគាត់ហ្នឹងស្អាតរៀងពុះហាដោយដងតុងអញ្ចឹងហើយស្ត្រីណាឃើញមិនថាសំបីស្ត្រីទេសំបីតែបុរសឃើញក៏ស្រឡាញ់គាត់លើកលែងតែបងប្អូនពុកម្ដាយខ្លួនបង្កើតក្រៅពីហ្នឹងឲ្យតែឃើញគាត់ត្រូវស្រឡាញ់ទាំងអស់ធ្វើបន់ដាក់ចិត្តប្រាថ្នាអញ្ចឹងតួបន់គឺមិនមែនលោភៈទេប៉ុន្តែធ្វើបន់ហើយកើតសេចក្តីប្រាថ្នាអញ្ចឹងកើតសេចក្តីប្រាថ្នានឹងឯងដល់កើតមកគាត់ស្អាតមែនហ្នឹងតាំងពីក្មេងមកស្អាតរហូតដល់ស្ត្រីណាដែលមានប្តីនឹងហើយក៏ដោយឲ្យតែឃើញគាត់ហ្នឹងគឺស្រឡាញ់ហ្មងមែនហ្នឹងមិនថាក្រមុំទេសម្បីស្ត្រីដែលមានប្តីនឹងក៏ហើយហ្នឹងក៏ដោយដែលឲ្យសម្បីប្រុសក៏ស្រឡាញ់ដែរដូច្នេះនឹងដោយសារអីញញុំដោយសារការជាប់ដោយសារការប្រាថ្នាដោយសារការប្រាថ្នាអញ្ចឹងនៅពេលដែលប្រាថ្នាកើតឡើងលោភៈនឹងកើតឡើងបុណ្យជាអ្នកជួយសម្រេចតាមសេចក្តីប្រាថ្នារបស់ខ្លួនហ្នឹងឯងណាអញ្ចឹងសួរថាគួរឬមិនគួរឃើញប្រាថ្នាបែបហ្នឹងយើងគិតថាគួរឬមិនគួរបើគិតអញ្ចឹងអញ្ចឹងវានាំឲ្យកើតរឿងអញ្ចឹងនៅជាបុតជនហ្នឹងនៅចេះតែឲ្យបានរូបចេះទៅជាទីប្រាថ្នាទៅដូចញាតិញោមខ្លះកើតមកជាតិហ្នឹងមុខមិនស្អាតរាងមិនល្អអីចឹងធ្វើបុណ្យហ្នឹងចេះតែលួចប្រាថ្នាជាតិណាណាកុំឲ្យអញ្ចឹងទៀតឲ្យស្អាតចេះវាស្អាតមែនហ្នឹងហើយហ្នឹងហើយរឿងមិនប្រាថ្នាក៏បុណ្យហ្នឹងជួយសម្រេចឲ្យដែរប៉ុន្តែ
បើយើងប្រាថ្នាបននឹងវាអាចទៅជួយទៅអញ្ចឹងថែមទៀតអញ្ចឹងទៅក៏មាននឹងវាអាចជួយសម្រេចប៉ុន្តែបើយើងប្រាថ្នាល្អទៅវិញប្រាថ្នាឲ្យមាននៅក្នុងគម្ពីរលោកមានពយលរបៀបឲ្យយើងប្រាថ្នាដូចជាប្រាថ្នាឲ្យជួបសប្បុរសប្រាថ្នាឲ្យជួបក្នុងរស់នៅប្រទេសក្នុងប្រទេសដែលសមគួរបានស្ដាប់ធម៌របស់សប្បុរសបានឃើញសច្ចធម៌ណាបានស្ដាប់ធម៌របស់សប្បុរសបានត្រាស់ដឹងសច្ចធម៌អីចឹងទៅហ្នឹងគឺគួរប្រាថ្នាប្រាថ្នាផ្សេងផ្សេងដូចជាប្រាថ្នាឲ្យគេស្រឡាញ់ខ្លួនអីជាដើមទាំងអស់នេះវានាំឲ្យទៅខូចចិត្តឆ្លោះតោតែងនៃសាររឿងយើងឃើញយើងឲ្យតាមស្រឡាញ់តាមអីហ្នឹងហ្នឹងហើយអាហ្នឹងវាមានគុណវិបត្តិដែរបនវាជួយឲ្យសម្រេចមែនហ្នឹងហើយប៉ុន្តែក៏មានគុណវិបត្តិណាជួយព្រះអនន្តអីចឹងមើលប្រាថ្នាអីចឹងមកកើតដាច់ទោសនៃការដាច់កាមេហ្នឹងកើតជាបរិជាប្រពន្ធថឹកស្រីស្នំចឹងទៅឲ្យលួចព្រឹតក្បត់ចិត្តជាមួយនឹងភរិយាដតេចឹងមកកើតធ្លាក់នរកចេញពីនរកមកហ្នឹងកើតជាស្រីចេញពីស្រីមកអកើតជាខ្ទើយហ្នឹងហើយចេញពីនរកមកហ្នឹងកើតជាមនុស្សហ្នឹងកើតខ្ទើយអពីខ្ទើយទៅស្រីកំណើតខ្លាំងកើតជាសត្វទេរឆាហ្នឹងត្រូវគេក្រៀវអីសាប់គ្រប់ហ្នឹងហើយហ្នឹងទោសរបស់ការប្រាថ្នាហើយវាបានអញ្ចឹងមែនមានលុយមានកាក់ដើរហឺហាយកពុនកូនអ្នកដតីអីចឹងទៅហ្នឹងហើយអញ្ចឹងវាទៅអញ្ចឹងហើយតោសហ្នឹងក៏វាបានតាមនឹងដូចគ្នាអញ្ចឹងយើងបានហើយយើងអត់បន់នឹងសម្រាប់ឲ្យរូបល្អហើយបើណាយើងអាលោភៈនឹងច្រើនទៅទៀតឧទាហរណ៍ថារូបស្អាតមែនណាក៏ស្រឡាញ់ណាស្រឡាញ់ក៏យកប្រពន្ធគេយកប្តីគេអីជាដើមអញ្ចឹងទៅបើស្រីយកប្តីគេប្រុសយកប្រពន្ធគេអីចឹងទៅឃើញទេអាហ្នឹងវាសន្សំបន់សម្រាប់ឲ្យគាត់ល្អហើយរូបល្អប៉ុន្តែគាត់ទៅធ្វើអាក្រក់ក្នុងនឹងទៀតដោយសារអីមានលោភៈជាបរិវារមកអញ្ចឹងឃើញចេះតែចង់បានអានេះចង់បានអានោះចិត្តនឹងមិនសមអាការជាប់នឹងមកនឹងឯមាន1 2 3មិនចេះគ្រប់មិនចេះចែកទេណាលោភៈហ្នឹងអញ្ចឹងទៅជាបរិសន្ធិមកដោយរាគៈចរិតមកអញ្ចឹងសមអីវាបាននឹងមកហើយទៅជារាគៈចរិតហ្នឹងនៅក្នុងសន្តានបន្តទៅទៀតអញ្ចឹងកើតមកដោយរាគៈចរិតនឹងមកដោយសារសំពូចលោភៈប្រាថ្នាច្រើនមកហ្នឹងតែអញ្ចឹងទៅក៏កើតជាងហៅភាសាធម្មតាហៅថាមហិច្ឆតាអីចឹងទៅហើយការងារប្រចាំថ្ងៃអ្នកដែលមានរាគៈលោភៈជាបរិវារហ្នឹងដូចថ្ងៃមុនព្រះអង្គរិទ្ធីសួរអីចឹងកិច្ចការងារប្រចាំថ្ងៃអ្នកដែលកើតមកដោយលោភៈហ្នឹងបាននិយាយពីរឿងផ្សេងផ្សេងមកច្រើនពីរឿងប្រាថ្នាហ្នឹងពីជាប់មកហើយបើនិយាយពីកិច្ចការងារប្រចាំថ្ងៃញាតិញោមអាចសង្កេតខ្លួនឯងឬក៏អាចសង្កេតអ្នកដទៃបានតាមរយៈការលោភលន់ផ្លូវចិត្តហ្នឹងហើយបើនិយាយពីកិច្ចការងារប្រចាំថ្ងៃហ្នឹងគឺចូលចិត្តស្អាតមិនថាប្រុសមិនថាស្រីតែបើញាតិញោមស្រីស្រីអាហ្នឹងជាទូទៅដែលថាចូលចិត្តស្អាតហ្នឹងអាហ្នឹង make up ពេលទៅការពេលទៅអីទៅផ្សារឬក៏កម្មវិធីជប់លៀងអាហ្នឹងវាដំណកាលជាទូទៅមនុស្សស្រីគឺអញ្ចឹងហើយប៉ុន្តែ
ចង់និយាយប្រចាំថ្ងៃណាប្រចាំថ្ងៃវាមិនមែនតែរឿង make up អីហ្នឹងតែម្យ៉ាងទេទូទៅមនុស្សស្រីតែប៉ុណ្ណឹងហើយប៉ុន្តែប្រចាំថ្ងៃទាំងប្រុសទាំងស្រីហ្នឹងយើងសង្កេតទៅលើកិច្ចការងារហ្នឹងគឺចូលចិត្តស្អាតថ្មងញាតិញោមណាស្អាតហ្នឹងហើយមិនស្អាតតែសម្លៀកបំពាក់ទេអ្នកបំពាក់ធ្វើអីមកចាប់ក្នុងការតុបតែងខ្លួនហ្នឹងគឺលាក់ពាក់អីហ្នឹងមើលសັບគ្រប់ហ្នឹងនោះប្រុសអីក៏ចឹងទៅមើលសក់មើលស្អីស្អីចាត់ចែងការងារហ្នឹងលាក់ពាក់ហ្នឹងគឺថាល្មើលមើលហ្នឹងសັບគ្រប់មិនស្អាតមិនហ៊ានចេញទៅក្រៅទេកិច្ចការងារផ្ទះឲ្យធ្វើមិនឲ្យធ្វើឯមនុស្សរាគៈចរិតហ្នឹងចូលចិត្តស្អាតតែម្ដងធ្វើការងារហ្នឹងស្អាតបើប្រៀបជាមួយនឹងអ្នកតោសចរិតនិងមោហៈតោសចរិតហើយនឹងរាគៈចរិតនេះគឺបើបណ្ដោះបណ្ដាលដូចគ្នាតើតោនឹងការតបតែងហ្នឹងគឺមនុស្សរាគៈចរិតនឹងធ្វើបានល្អជាងប៉ុន្តែតោសៈมันល្អទេដែលយើងធ្វើច្រើនទៅមានបទពិសោធន៍ច្រើនទៅកែប្រែអីទៅក៏តាមហ្នឹងហើយបើអាត្មាវិញខ្លួនឯងដឹងថាជាតោសៈចរិតការងារអីចូលចិត្តធ្វើលឿនលឿនហ្នឹងភាសាខុសធ្វើអីចង់ទៅលឿនហ្នឹងឯងណាហ្នឹងហើយកន្លែងសឹងកន្លែងរស់នៅក្នុងបន្ទប់ហ្នឹងរៀបចំប្រៀបមួយអ្នករាគៈចរិតហ្នឹងគឺខុសគ្នាដាច់មិនសូវមែនទេមុំមុំសឹងឯហ្នឹងកន្លែងគេងលោកបុយលច្រើនក្នុងពីពិសិដ្ឋម្នាក់ហ្នឹងកន្លែងសឹងកន្លែងអីហ្នឹងគឺតើតែស្អាតតើរបៀបរៀបរយបានគេងកើតសមីសមោះអីមើលទៅស្រួលទៅចូលចិត្តគេងទៀតចង់គេងទៀតញ៉ាំអាហារអីហ្នឹងក៏ត្រូវរៀបចំឲ្យមានរៀបរៀបរយអីចឹងហ្នឹងហើយគេងហ្នឹងគឺមុខញញឹមគួរជាទីជ្រះថ្លាចឹងទៅតែអ្នកតោសចរិតគេងមុខរៀងស្អុយតែអ្នករាគៈចរិតសំបីតែគេងហ្នឹងក៏ទឹកមុខគួរឲ្យស្រឡាញ់ដែរហើយកិច្ចការងារតុបតែងអីផ្សេងផ្សេងហ្នឹងគឺចូលចិត្តធ្វើណាស់ធ្វើខ្លួនធ្វើអីខ្លួនក៏ស្អាតហើយនឹងតុបតែងរៀបចំហ្នឹងគឺថាឃើញស្មានតែគេឃើញអញ្ចឹងវល់តែរឿងតុបតែងហ្នឹងគឺមែនតែនណាតុបតែងហ្នឹងគឺមិនចេះចប់ណាញាតិញោមហ្នឹងហើយអញ្ចឹងហ្នឹងគឺរាគៈហ្នឹងហើយរាគៈចរិតហ្នឹងមកអញ្ចឹងអញ្ចឹងគឺធ្វើកិច្ចការងារគឺស្អាតមែនតែរវល់តែរឿងហ្នឹងគឺថាធ្វើអីចង់តែស្អាតបើមិនស្អាតមិនអស់ចិត្តមិនស្អាតដេកមិនលក់មិនស្អាតនឹងស្រួលខ្លួនអីចឹងណាហ្នឹងហើយអញ្ចឹងគឺហ្នឹងគឺតកតងហ្នឹងរាគៈចរិតហ្នឹងគឺបដិសន្ធិហ្នឹងទី1មកណាញាតិញោមហ្នឹងហើយអញ្ចឹងយើងអាចសង្កេតពិនិត្យខ្លួនឯងថាហេតុអីបានជាចិត្តនឹងវាចេះតែជាប់រឿងអីច្រើនមកម្ល៉េះខំអប់រំចិត្តដែរខំទូមានចិត្តដែរមិនក៏ពិចេះតែចេញមកដោយសារយើងសំមកមិនមែនមកជាតិទេយើងសំមករឿងហ្នឹងច្រើនហើយសំដីរាគៈហ្នឹងណាបាទទី2ចតិអំពីភពណាអាផ្លេចអានបល័យលោភៈឧសនៈភវតោចវៈអ្នកតាចតិអំពីភពដែលក្រាស់ច្រើនឬក៏ក្រាស់ដោយលោភៈអញ្ចឹងនៅពេលដែលមនុស្សបដិសន្ធិចតតិពិភពឋានាដែលវាច្រើនឬក៏ក្រាស់ទៅដោយលោភៈ
អញ្ចឹងពីរនេះវាមានតំណាក់តំណងគ្នាណាទី1និងទី2ណាទី1គឺបដិសន្ធិដោយកម្មគឺសន្សំកម្មដោយលោភៈច្រើនហើយដល់ទី2វាតកតងនឹងសន្សំហើយវានាំឲ្យមានចតិហើយភូមិឋាននោះទៀតវាតកតងផ្លែកមួយទៀតតកតងនឹងភពណាភវតោនេះភវៈនេះគឺនិយាយពីភពអញ្ចឹងបើមកពីភពណាដែលក្រាស់ឬច្រើនដោយលោភៈពេលដែលមកកើតក្នុងភពថ្មីក៏ក្រាស់ក៏ច្រើនដោយលោភៈដូចគ្នាហើយញាតិញោមគិតមើលភពណាដែលសបោឬក៏ក្រាស់ដោយលោភៈភពណាបានលោភៈហ្នឹងគឺកើតនៅក្នុងភូមិទាំង3ហ្នឹងលំចាស់កម្មភូមិទាំង3ហ្នឹងភូមិមនុស្សភូមិទេវតានិងភូមិអរូបមនុស្សភូមិពួកនរកពួកប្រែតហ្នឹងហើយកណាមានសំណួរមួយពីទី1ហ្នឹងលោកចាស់ថាអ្នកដែលមានរាគៈចរិតហ្នឹងគឺថាចូលចិត្តសង្អាតចូលចិត្តរៀបចំមានរបៀបរៀបរយហើយទឹកមុខរីករាយចនិចចូលបើយើងមិនសង្អាតយើងមិនរៀបចំឲ្យយើងមិនមានឆ្លងរោគឆ្លងអីលោកចាស់ស្មោកគ្រោកអាចឈឺអាចហ្នឹងហើយអញ្ចឹងខ្ញុំសួរថារបៀបហ្នឹងជារាគៈចរិតដែរឬណាអាហ្នឹងហើយចង់និយាយថាមនុស្សម្នាក់ម្នាក់មិនមែនថាតោសច្ចរិតអត់ចេះរៀបចំទេរៀបចំចេះដូចគ្នាប៉ិនក្រាន់ថាវាមិនសូវខ្វល់ប្រមាណណាមិនសូវប្រមាណទេលមមលមមបោះច្រាស់អីរៀបចំពូខ្នាយកតេលអីចឹងគឺលមមទេហ្នឹងហើយប៉ុន្តែប្រសិនបើអ្នករាគៈចរិតមិនមែនរៀបដូចយើងទេមិនមែនរៀបដូចមនុស្សសាមញ្ញធម្មតាទេគឺចូលចិត្តចិត្តផ្ចង់សង្កេតពិនិត្យមើលមកចាត់ទៅមើលសង្កេតពិនិត្យច្រើនតែម្ដងគឺចូលចិត្តស្អាតខ្លាំងអ្នករាគៈចរិតណាហ្នឹងហើយមិនមែនណាអ្នកទោសស្អាតចេះបោសផ្ទះអីទេសម្អាតអីហ្នឹងធម្មតាប៉ុន្តែការងាររៀងខ្ជិះខ្ជាបន្តិចហ្នឹងហើយរៀងខ្ជិះខ្ជាបន្តិចហើយដល់អ្នករាគៈអត់ទេគឺមកចាត់ធ្វើអីហ្នឹងគឺថាស្អាតចូលចិត្តចង់ទៅស្អាតមកហ្នឹងហើយបើមិនស្អាតគឺដូចមកថាយើងវាមិនស្រួលណាតែយើងទូទៅយើងគ្រប់គ្នាអ្នករាគៈក្តីអ្នកទោសៈក្តីអ្នកមោហៈក្តីចេះទេចេះរៀបចំខ្លួនដូចគ្នាប៉ុន្តែការរៀបចំវាមានលក្ខណៈខុសគ្នាហ្នឹងចឹងហើយវាតកតងនឹងបទពិសោធន៍អីទៀតជាងកាលទៅបទពិសោធន៍ការងារជីវភាអីចឹងតែអាធ្លាប់ខ្លួនឯងអីចឹងធ្លាប់សរសេរសភៅធ្លាប់រៀននៅសាកលវិទ្យាល័យហ្នឹងធ្លាប់គេស្ដីឲ្យច្រើនសាស្ត្រាចារ្យខាងបណ្ឌិតគាត់ត្រួតពិនិត្យសភៅឲ្យហ្នឹងគាត់ស្ដីឲ្យច្រើនម្ដងហ្នឹងគឺជាមការដែលពួកគេថាឲ្យគេស្ដីឲ្យគេថាបើនៅតែអញ្ចឹងទៀតគេឈប់ទទួលខុសត្រូវអញ្ចឹងគឺថាសង្កេតពិនិត្យមួយថ្ងៃហ្នឹងគួរអាន10 20 30ដងយ៉ាងខ្លាចខុសពាក្យមួយមិនឲ្យខុសសក្តីត្រូវមើលអញ្ចឹងទៅអាហ្នឹងវាតកតល់នឹងបាត់វិសាផ្សេងទៀតដោយសារធ្លាប់គេបន្តធ្លាប់ពីស្ដីអញ្ចឹងទៅធ្វើឲ្យយើងចាប់ផ្ដើមកែប្រែហ្នឹងអញ្ចឹងអ្នកតោសៈក៏កែប្រែបានអ្នករាគៈក៏កែប្រែបានប៉ិនសណ្ដានជាធម្មជាតិហ្នឹងគឺមិនងាយកែទេហ្មងជាប់មកអញ្ចឹងណាគ្រាន់តែកែបានតែมันអាចទាំងស្រុងទេអញ្ចឹងតែអញ្ចឹងមិនន័យ
យើងមិនស្ដីថាអត់មានអាចជះរួចទេគឺថាកើតមកធ្វើតែមានហ្មងរាគៈចរិតនឹងគ្រប់គ្នាទោសៈមោហៈនឹងតែតើកែយ៉ាងម៉េចទៅលោកម្ចាស់តើយើងអាចកែយ៉ាងម៉េចបានកែតាមរយៈនៃការសិក្សាធម៌ហើយយើងសង្កេតពិនិត្យអត្តចរិតរបស់ខ្លួនឯងនិស្ស័យរបស់ខ្លួនឯងនិស្សមបែបណាដូចយើងសមពុទ្ធខ្ជិលអញ្ចឹងចាស់ធ្វើអីក៏ខ្ជិលដែរអញ្ចឹងយើងលើកទឹកចិត្តឬក៏ស្ដាប់អ្នកដែលគេពូកែទៅសាបគោមួយអ្នកគេល្អឯងគេពូកែអញ្ចឹងទៅឆ្លងតាមគេតិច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 អញ្ចឹងមិនបានដូចគេទាំងស្រុងប៉ុន្តែបាន 10-20% ពីគេអញ្ចឹងទៅអាហ្នឹងគឺជាយើងកែប្រែអញ្ចឹងកែប្រែនិស្ស័យរបស់ខ្លួនអញ្ចឹងណាយើងអប់រំយូរយូរទៅវានឹងកែប្រែបាននឹងបច្ចុប្បន្នហ្នឹងឯងដល់តែបច្ចុប្បន្នយើងកែប្រែបានទៅបរលោកទៀតនឹងបដូរផ្លាស់រឿងហើយជាតិនេះរាគៈចរិតអាចជាតិក្រោយទៅជាវិតកៈឬក៏អាចជាសទ្ធាឬក៏អាចជាពុទ្ធិវាអាចទៀងណាហ្នឹងហើយវាមិនដដែលទេយើងបើថាលក្ខណៈជាតិនេះកណាចូលចិត្តសម្អាតចូលចិត្តភាពស្អាតស្អំតែយ៉ាងមិនធ្វើមកសម្អាតទៅលោកចាប់បើយើងយល់ថាសម្អាតនឹងគឺជាអនាម័យក្នុងការរស់នៅនោះអាចតែមិនទៅលោកចាស់អកាយយ៉ាងមិនទៅលោកចាស់ព្រឹងយើងសម្អាតកាត់បន្ថយឬមួយយ៉ាងមិនទុំអរគុណមិនអីយើងកាត់បន្ថយការសម្អាតទេញោមហ្នឹងហើយមិនមែនកាត់បន្ថយការសម្អាតនាំឲ្យញោមបាត់រាគៈចរិតរបស់ញោមទេរាគៈចរិតហ្នឹងស្មើគាត់តែលើកជ្រុងមួយនៃការសម្អាតទេណាតែមានរឿងជាប់ចម្ពាក់ផ្សេងផ្សេងច្រើនទៀតហ្នឹងហើយជាប់ចម្ពាក់ផ្ទះសំបែងលុយកាក់ស្វាមីភរិយាកូនអ្នកខ្លះសម្បែងទៅហ៊ានទៅធ្វើបន់ក៏ហ៊ានទៅផងហ្នឹងហើយជាប់នៅក្រៃលែងអញ្ចឹងណាហ្នឹងហើយគឺវាមានរឿងច្រើនទៀតវាមិនមែនតែរឿងចំណុចរឿងសម្អាតនឹងមួយទេអញ្ចឹងរឿងសម្អាតសម្បែងព្រះសម្មាសម្ពុទ្ធក៏សំដែងទៅរឿងអនាម័យដែរអញ្ចឹងសម្អាតរបស់យើងគឺគិតដើម្បីអនាម័យគិតដើម្បីសុខភាពមិនមែនគិតដើម្បីតម្រូវការរបស់កិលេសរបស់យើងទេគិតដើម្បីបង្អួតគេអាមាតតែងផ្ទះឬក៏ធ្វើស្អីដើម្បីអមអអីគេឃើញថាខ្លួនឯងស្អាតអីអញ្ចឹងទៅអាហ្នឹងដើម្បីកិលេសឬក៏ដើម្បីជាប់ជំពាក់ខ្លួនឯងមួយទៀតគឺជាទូនាទីឧទាហរណ៍ថាមនុស្សយើងកើតមកត្រូវញ៉ាំត្រូវងូតទឹកហើយញ៉ាំហើយត្រូវលាងដៃមុននឹងញ៉ាំត្រូវលាងដៃអីអញ្ចឹងទៅអាហ្នឹងជាកិច្ចការងារដើម្បីអនាម័យរបស់យើងគេត្រូវអញ្ចឹងណាហ្នឹងហើយអាហ្នឹងគឺពាក់ព័ន្ធជាមួយនឹងអនាម័យញោមឆប់ទេគឺធ្វើតែល្អតែមាននិយាយខុសអីអត់មានខុសអីទេអរគុណលោកម្ចាស់បាទតាញោមហាន់ញ៉ល់មិនដែរលោកម្ចាស់គ្រូចុះបើប្រសិនបើមនុស្សដូចជាមានសត្វាចរិតនិងពុទ្ធាចរិតទាំងពីរហ្នឹងតើយើងសង្កេតមើលដោយហេតុការយ៉ាងម៉េចទៅសទ្ធានឹងអីពុទ្ធិវិតកៈកណាហ្នឹងវិតកៈនឹងចរកណានៅមានចលក្ខណៈច្រើនអ្នកថ្មសំឡើខ្លីខ្លីបន្តិចទេថាមានចាំយើងរៀនដល់នឹងទៅថ្មនឹងបន្ថែមទៀតតើតើនឹងពួកឈានពួកអីចែកតាមហ្នឹងហើយព្រោះអ្នកឲ្យកម្មដ្ឋានតើតើនឹងរៀនកម្មដ្ឋានគឺត្រូវស្គាល់ចរិតរបស់ព្រះយោគីវិចរព្រះយោគីវិចរនឹងត្រូវស្គាល់ចរិតរបស់ខ្លួនឯងទៅសំគាល់ថាខ្លួនឯងចរិតណាសំគាល់ដល់កម្មដ្ឋានណាអញ្ចឹងណានឹងក្នុងវិសិទ្ធិមេបានបញ្យល់ពីកន្លែងហ្នឹង
ទៅតងនឹងការចម្រើនសមាធិហើយបើមិនស្គាល់ពីចរិតរបស់ខ្លួនឯងទេចម្រើនកម្មដ្ឋានហ្នឹងនឹងអាចខុសចម្រើនទៅវាអត់សូវត្រូវបានតែស្ងប់តិចតួចតែប្រទៅដើម្បីត្រាស់ដឹងរួចផុតចាក់ទុកហ្នឹងវាឬក៏ឲ្យបានឈានហ្នឹងគឺវាមិនងាយហើយតកតងទៅនឹងសិទ្ធវិតកចរិតហ្នឹងគឺចូលចិត្តគិតច្រើនហុយផ្សែងទៅយកហើយចូលចិត្តទ្រឹស្ដីច្រើននិយាយច្រើនជាងធ្វើឲ្យធ្វើធ្វើអត់ការទេពេលមកទ្រឹស្ដីលយណាស់ចូលចិត្តគិតច្រើនហើយគិតច្រើនណាស់ជួបរឿងជួបអីគេនិយាយអីតិចហ្នឹងមកយកមកគិតដែរអាហ្នឹងគឺមនុស្សវិតកចូលចិត្តគិតច្រើនចូលចិត្តនិយាយច្រើនតែអត់សូវចូលចិត្តធ្វើសធិចរិតគឺមានសក្តីជ្រះថ្លាច្រើនអញ្ចឹងណាសពោតឲ្យសក្តីជ្រះថ្លាពំភើបជួបរឿងជួបអីគេនិយាយឬក៏ស្ដាប់ធ្វើហ្នឹងរំភើបច្រើនចិត្តចិត្តបរិបូរទៅដោយសក្តីជ្រះថ្លាខ្លីខ្លីប៉ុណ្ណឹងទេព្រោះទៅនិយាយច្រើនទៀតនិយាយមួយមួយហ្នឹងកន្លះម៉ោងឯណាកន្លះម៉ោងទៅ1ម៉ោងហ្នឹងឯងតោះខ្ញុំស្រីសតកណានមសការលោកម្ចាស់គ្រូត្រង់ចំណុចទី1លោភៈបរិវរៈកម្មៈបដិសន្ធិកតានិងលោភៈឧសនៈភវតោចវនតាហ្នឹងលោកម្ចាស់គ្រូត្រង់ចំណុចហ្នឹងចុតិឲ្យចិត្តប្រភេទហ្នឹងឲ្យបដិសន្ធិឲ្យចិត្តប្រភេទហ្នឹងអញ្ចឹងមានន័យថាខណៈចិត្តតែមួយឬក៏បដោទេលោកម្ចាស់នេះទេដែលចិត្តនឹងយ៉ាងមិនមែនចិត្តនឹងទេញោមដល់មកថាយើងធ្វើបន់យើងគណៈចិត្តដោយមហាកុសលឬក៏ចិត្តលោភៈជាអកុសលអីចឹងណាប៉ុន្តែដល់ទៅកើតបទួបដិសន្ធិវាមិនមែនដោយលោភៈទេហ្នឹងហើយចិត្តជាលោភៈតែបដិសន្ធិមិនមែនលោភៈចិត្តទេគ្រាន់ថាពេលដែលយើងសន្សំនឹងវាជាប់ជាសន្តានជាប់ជាឧបនិស្ស័យប៉ុន្តែតួបដិសន្ធិគឺមានចិត្តផ្សេងកើតជាមនុស្សអាចក្នុងអហេតុកៈហ្នឹងយើងរៀនដល់អហេតុកៈអីទៀតទៅបានស្រួលឲ្យញោមធ្លាប់រៀនយល់ប៉ុន្តែញោមមិនធ្លាប់រៀននិយាយទៅញោមយល់អញ្ចឹងវាបដិសន្ធិដោយកុសលវិបាកឬក៏ដោយមហាវិបាក8ដងមានអហេតុកៈបុគ្គលសុគតិហេតុកៈហ្នឹងហើយនឹងទីហេតុកៈទេហេតុកៈបុគ្គលអញ្ចឹងបដិសន្ធិគឺដោយចិត្តជាវិបាកនឹងឯងតួបាបនឹងបុណ្យគឺជាតួកម្មកម្មនឹងឯងជាអ្នកញាំងបដិសន្ធិឲ្យមនុស្សឬក៏ឲ្យទៅកើតជាសត្វឲ្យទៅកើតមនុស្សឬទេវតាហ្នឹងតែប៉ុណ្ណឹងឯងញោមហើយមិញនឹងសួរញោមថាក្រាស់ឬក៏ច្រើននឹងភពណាខ្លះយើងឃើញមានភពមនុស្សហ្នឹងឯងទេវតាឥឡូវហ្នឹងទេវតាយើងមើលអត់ឃើញនិយាយទៅញោមមើលមិនឃើញឥឡូវអាត្មាដាក់រូបភាពនេះណាកន្លែងជាពិសេសកន្លែងមនុស្សយើងហ្នឹងហើយកន្លែងកូនង៉ែតនេះអាត្មានិយាយពីតួបដិសន្ធិហ្នឹងឯងអញ្ចឹងបដិសន្ធិឬក៏ចតតិអំពីភពមនុស្សហ្នឹងទៅទៅកើតនៅក្នុងភពថ្មីមួយទៀតដែលភពនោះដែលយើងចេញអំពីភពដែលសម្បូរដោយក្រាស់ទៅដោយលោភៈដូចជាភពមនុស្សសម្បូរណាស់កន្លែងលួងលោមកលែងកាមគុណគឺច្រើនកើតថ្មីថ្មីច្រើនណាស់ញាតិញោមអ្នកចំណាយលុយមួយឆ្នាំមួយឆ្នាំទៅទេសចរទៅមើលកលែងនេះកលែងនោះកលែងសុបាយហ្នឹងគេបង្កើតថ្មីថ្មីដើម្បីតាក់ទាញមនុស្ស
ហើយមនុស្សបានទៅលេងម្ដងទៅក៏អួតប្រាប់គ្នាថាអូកន្លែងនេះសប្បាយណាស់កន្លែងនេះល្អណាស់គួរទៅគួរអីបង្ហោះអីជាដើមហ្នឹងទៅម្នាក់ៗចាប់ដើមរៀបកម្រងសំលុយហ្នឹងសំលុយទៅទៅមើលទៅលេងទៅសប្បាយខ្លះហ្នឹងបាយមែនតែនហ្នឹងឯងឃើញសន្តាគារខ្លះហ្នឹងរហូតដល់ក្នុងមួយយប់100,000 ដុល្លារក៏មានអ្នកទៅកេងដែរហ្នឹងឯងអ្នកដែលមានលុយណាហ្នឹងឯងយើងរស់មួយជីវិតខ្លះមិនបានផងទេអញ្ចឹងគេប្រាប់ថាអូសុបាយចេះចេះចេះមានស្អីមានស្អីអញ្ចឹងនៅក្នុងឋានមនុស្សយើងហ្នឹងគឺមានសັບគ្រប់មានស្រាមានទេសភាពមានស្រីស្អាតមានអីស្អីសັບគ្រប់អញ្ចឹងទៅលឺដឹងនាំគ្នាចង់ចង់ទៅហ្នឹងហើយដល់សបោអញ្ចឹងក្នុងភពមនុស្សវាសបោរឿងអញ្ចឹងមានប្រុសមានស្រីមានបាយបានមានកលៃណាណាដែលតេទៀងចិត្តមនុស្សហ្នឹងអញ្ចឹងសបោដោយលោភៈសបោដោយគ្រឿងតេទៀងនាំឲ្យមនុស្សកើតលោភៈច្រើនអញ្ចឹងមនុស្សចង់ទៅណាហ្នឹងហើយអញ្ចឹងអាត្មាលើកពីឋានមនុស្សដែលយើងឃើញស្រាប់ហើយរហូតដល់អាត្មាលើកឡើងធ្លាប់លើគេនិយាយថាមកទៅកើតណាទេធ្វើបំចង់កើតមនុស្សទៀតហ្នឹងគ្មានណាសុបាយជាងមនុស្សអីហើយនៅក្នុងឋានសួគ៌ហ្នឹងមានទេវតាមួយអង្គនៅឋានតាវតឹងហ្នឹងប្រកាសថានៅក្នុងលោកនេះបើអ្នកកើតនៅឋានទេវតាហើយមិនស្គាល់ឈាន non the one ទេហ្នឹង non the one ហ្នឹងគឺជាឈានដែលស្អាតនៅក្នុងឋានទេវលោកជាន់តាវតឹងហ្នឹងអ្នកដែលមិនបានទៅលេងកន្លែងហ្នឹងគឺអ្នកមិនស្គាល់រសជាតិនៃកាមលោកីហ្នឹងហើយតពូលអួតហ្នឹងចាំព្រះរាជបុគ្គលព្រះរាជបុគ្គលលោកតេះឌៀលអ្នកឯងជាជន់ពីលហ្នឹងហើយអួតអីក្នុងសម្បត្តិក្នុងលោកនេះនោះហ្នឹងព្រះពុទ្ធសម្ដែងហើយអ្វីអ្វីមិនទៀងជាទុកជាអនត្តាអញ្ចឹងទូមានទេវតាហ្នឹងមានឯកនបញ្ជាក់ថាទេវតាហ្នឹងក៏គេអួតរបស់គេទៅមនុស្សយើងក៏អួតមនុស្សយើងទៅអញ្ចឹងវាសបោទៅដោយកិលេសសបោដោយកាមគុណអញ្ចឹងចុតិពីទេវតាមកហ្នឹងក៏សបោដោយកាមគុណអញ្ចឹងដល់មកកើតជាមនុស្សហ្នឹងទៅក៏ពេញចិត្តក៏សបោរឿងហ្នឹងអញ្ចឹងទៅវាក្រាស់មកហើយដល់ពីមនុស្សយើងទៅនេះធ្វើបន់មកហ្នឹងសំបន់ហើយប្រាថ្នានេះប្រាថ្នានោះដល់ទៅកើតជាមនុស្សប្តីក៏សបោដោយមហិច្ឆតាសបោដោយការលោភលន់ទៅទៅកើតទេវតាហ្នឹងក៏សបោដោយកិលេសហ្នឹងចេញពីនេះទៅវាច្រើនមកអញ្ចឹងទៅនោះក៏បន្ថែមកាមគុណទៀតទៅឃើញស្អីស្អីវាពិសេសជាងហ្នឹងទៀតទៅចិត្តហ្នឹងរវកម្មដែលត្រេកត្អាលត្រេកអអីទៅតាមហ្នឹងជាទៅអាហ្នឹងគឺវាតកតងរឿងភពឋានដែលសបោភពឋានណាដែលមិនសបោកាលណាបើយើងនិយាយពីក្រាស់ឬក៏សម្បោឬក៏ច្រើនវាអញ្ចឹងវាមានភូមិណាដែលអត់សម្បោដោយគ្រឿងហ្នឹងអញ្ចឹងមានដែរតកតងនឹងព្រមលោករូបព្រមក្តីអរូបព្រមក្តីនឹងសិតតែភូមិឋានដែលមិនក្រាស់ដោយកិលេសមិនមែនមានន័យថាភូមិហ្នឹងសិតតែអស់កិលេសទេបើអស់កិលេសទៅនៅទៀតអស់ហើយភូមិហ្នឹងនៅមានកិលេសប៉ុន្តែកិលេសរបស់បុគ្គលហ្នឹងស្រាលស្ដាងដោយការគ្រប់សង្កត់ដោយអង្គឈានអញ្ចឹងអ្នកដែលចម្រើនសមាធិថ្នាក់សមថៈដើម្បីទៅកើតព្រហ្មលោកហ្នឹងគឺគ្រប់សង្កត់កិលេសដោយវិខំបណៈបហានៈគ្រប់និវរណៈធម៌កាមឆន្ទៈអី
្រាថ្នាចង់បានរូបសម្លេងខ្លួនរស់អីហ្នឹងអត់មានទេអស់តាំងពីមនុស្សតើតាហ៊ានត្រេកអរស្រឡាញ់ឃើញស្រីតបឲ្យហ្នឹងដាច់ឈានហ្នឹងហើយចិត្តត្រេកអរហ្នឹងកាមឆន្ទៈអស់ណានៅខាងឋានមនុស្សហ្នឹងគ្រប់សង្កត់ដោយអង្គឈានមិនជាសម្បត្តិឆេទេអញ្ចឹងអត់ទេអត់មានស្រឡាញ់ជាប់ពាក់អីហ្នឹងខឹងក្រោតហ្នឹងអត់តោសៈហ្នឹងក៏អត់ចេះខឹងទៀតពួកព្រំការខឹងក្រោតអត់មានទេហើយការមិនឆន្ទៈស្រឡាញ់ចុះមកមនុស្សអីឃើញរូបជាទីត្រេកអរអីជាប់ពីពាក់អីហ្នឹងស្រឡាញ់ចង់បានចេញចោលហ្នឹងអត់មានទេហើយនៅយូរយូរណាស់ព្រំខ្លះអាយុមួយកាប់ពីរកាប់ខ្លះ100,000កាប់ក៏មានដែរទៅសុភាវិសអីចឹងហ្នឹងប៉ុន្តែសម្រាប់ព្រះរិយបុគ្គលណាអណាគីទៅអញ្ចឹងអាយុខ្លះ500មហាកាប់អីអញ្ចឹងទៅហ្នឹងហើយខ្លះ4កាប់អីអញ្ចឹង8កាប់អីអញ្ចឹងទៅហើយមកកាប់យូរណាស់ហើយតម្រាំតែចុះមកម្ដងហ្នឹងយូរណាស់ផែនដីឆេះ7 8ដងអីបានចុះមកហើយដល់មកកើតជាមនុស្សអត់សូវមានតម្រេកទេញោមអត់សូវមានតម្រេកទេខ្លះក៏ប្តីប្រពន្ធហ្នឹងចង់បានផងមានរឿងដូចរឿងព្រះមហាកសបៈជាមួយនឹងនាងផតទាកាពិឡានីដែលជាប្តីប្រពន្ធហ្នឹងកើតមកហ្នឹងពេញរូបពេញរាងហ្នឹងម្ដាយពុកខំឲ្យយកប្តីគឺអត់ចង់យកទេហ្នឹងហើយប៉ិនក្រោយមកជាមិនផតក៏យកប្រពន្ធយកប្តីហើយក៏កេងលើក្រែហ្នឹងចែកម្នាក់តកដាលដែរហើយសច្ចារៀងខ្លួនអត់ប៉ះពាល់គ្នាទេហ្នឹងហើយប្រាថ្នាចេញបុស្សទៀតផងអញ្ចឹងគឺកលែងទាំងអស់ហ្នឹងគឺមានន័យថាអ្នកទាំងអស់ដែលចេញមកពីព្រំហ្នឹងគឺមិនសូវត្រេកត្អាលអីម៉ានទេសូវញោមញោមជើបជួលអីម៉ានទេចិត្តនឹងថឹងឃើញមកពីហ្នឹងគឺចឹងណាហើយយើងសង្កេតទៅមនុស្សដែលមកពីព្រំហ្នឹងគឺចឹងណាចិត្តស្លូតពួកអត់តោសៈអស់រាប់កាប់មកញាតញោមមកស្លូតមកហើយបើថាគេថាអូខ្ញុំចុះមកពីព្រំកេងចងែងចងាងកាចខោរខើយហ្នឹងកុំទៅជឿខុសធัวព្រះហើយហ្នឹងហើយអញ្ចឹងគឺទាំងលោភៈក៏ស្រាលទាំងតោសៈហ្នឹងក៏មិនសូវមានទេព្រំណាគ្រប់សង្កត់ដាក់អង្គឈានអញ្ចឹងវាវាតកតងនឹងការសន្សំនៅក្នុងភូមិហ្នឹងដល់តែពេលចុតិវិភពហ្នឹងមកកើតក្នុងភូមិផ្សេងក៏ដែរអាសន្តានជាប់ជានិស័យមកក៏វាតិចទៅតាមហ្នឹងដែរណាយើងរស់នៅក្នុងភូមិឋាននៃផ្លើនៃកាមគុណហ្នឹងក៏វាទៅជាប់អសន្តាននឹងចឹងដែរតែហ្នឹងទី2តោះទៅមកទៀតអីអដ្ឋារមណៈសមាយោគោហ្នឹងចូលចំណុចទី3គឺប្រកបដោយអារម្មណ៍ដែលជាទីប្រាថ្នាហេតុដែលនាំឲ្យការដោភៈទី3នេះគឺកាលណាបើមានអារម្មណ៍ជាទីប្រាថ្នាជាទីពេញចិត្តហើយណែមានអារម្មណ៍ជាទីប្រាថ្នាពីទីពេញចិត្តហើយលោភៈនឹងកើតអញ្ចឹងចំណ័យរបស់លោភៈតលតែអារម្មណ៍នឹងជាទីប្រាថ្នាអដ្ឋារម្មណ៍ណែអដ្ឋារម្មណ៍ប្រែថាអារម្មណ៍ជាទីប្រាថ្នាអញ្ចឹងអារម្មណ៍ជាទីប្រាថ្នានឹងអីខ្លះរូបជាទីប្រាថ្នាស្អាតស្អាតអ្វីៗល្អល្អទាំងអស់ហ្នឹងសិតតែចំណ័យរបស់លោភៈឯងបើថារូបមិនពេញចិត្តទេគឺលោភៈមិនចាប់យកទេណែឃើញហ្នឹងចង់មើលតែបើថារូបស្អាតមើលហើយមើលទៀតខ្សែក
តែដៃលេក្បិលចិញ្ចៀនផ្លានណាសិតតែរបស់ដែលប្រាថ្នាប្រាថ្នាត្រូវការតែបានហ្នឹងគឺត្រេកអរថ្ងៃគូកំណើតស្វាមីត្រូវការជូនការម្តងត្រូវការជូនកដោត្រូវការពាក្យជូនពរអីទាំងអស់ហ្នឹងណាសំឡេងហ្នឹងហៅថាសតិអារម្មណ៍ត្រូវការពាក្យសម្ដីពីរោះពីរោះស្វិតស្វិតណាពាក្យអង់គ្លេសហៅថាស្វិតស្វិតហ្នឹងអញ្ចឹងពាក្យផ្អែមផ្អែមពីរោះភាសាត្រូវការណាគេនិយាយដាក់ពាក្យអក្រក់ហ្នឹងគឺអត់ជាចំណៃរបស់លោភៈទេគេជេរលោភៈមានកើតមួយពាក្យជេរទេអូចង់ឲ្យគេជេរខ្ញុំទៀតអត់មានទេចង់ឲ្យគេបន្ទោសខ្ញុំទៀតអត់ទេធ្វើការល្អគេមន្តសាហ្នឹងក៏កើតទោសៈដែរហ្នឹងវាសិតតែជាចំណៃបើទោសៈឲ្យរឿងមិនពេញចិត្តហ្នឹងតែបើរឿងល្អល្អតែគេទោសៈនិយាយពាក្យពីរោះភាសាហ្នឹងនឹងលោភៈកើតដែរហ្នឹងហើយក៏មិនទៅតាមយើងចង់ដែរមិនយើងចង់បានជួបតែរឿងល្អហើយណាជីវិតរបស់យើងហ្នឹងវាជួបល្អខ្លះវាជួបមិនល្អខ្លះហើយគេលេះវាត្រៀមតែកើតហ្នឹងជួបមិនល្អក៏គេលេះកើតអាចជួបល្អក៏គេលេះកើតទាំងពីរហ្នឹងគាត់ទៅបដូរអារម្មណ៍គ្នាមួយតោសៈមួយលោភៈអារម្មណ៍ល្អយទីប្រាណាលោភៈកើតទៅមិនយទីប្រាណាតោសៈកើតទៅសិតតែជាឱកាសនៃកិលេសកើតទាំងអស់ហើយយើងតាមដាននឹងសង្កេតពិនិត្យយើងនឹងឃើញហ្នឹងឯងក្លិនរូបសំឡេងក្លិនណាក្លិនហ្នឹងត្រូវការអីក្រអូបក្រអូបរៀបចំអីចឹងទៅធំក្លិនក្រអូបអីបើសិនជាមិនបានក្លិនក្រអូបហ្នឹងទេតោមណោះมันពេញចិត្តចឹងតែជាប់ជាមួយនឹងក្លិនហ្នឹងទៀតតែរសឆ្ងាញ់ត្រូវការតែឆ្ងាញ់បានឆ្ងាញ់ចឹងទៅជាប់ក្នុងរសហ្នឹងចឹងតែប្រពន្ធពើម្ហូបស្នាដៃឆ្ងាញ់ហើយទៅសើហើយល្អចង់បានចឹងទៀតហើយថ្ងៃណាដាក់ដៃជ្រុលទៅប្រៃរៀងតិចឬក៏សាបតិចมันពេញចិត្តការតោមណោះក្លៀនដល់ឆ្ងាញ់ដល់ត្រូវដៃត្រូវមាត់នឹងលោភៈគេថាអូអានឹងទៀតត្រូវការនឹងទៀតណាថ្ងៃក្រោយដាក់អញ្ចឹងទៀតណាអញ្ចឹងថ្ងៃនេះឆ្ងាញ់ណាប្រាប់ប្រពន្ធអញ្ចឹងហ្នឹងឯងអាហ្នឹងឯងអ្នកប្រាប់គឺលោភៈនឹងឯងអ្នកប្រាប់ថាអញ្ចឹងតើតែបានអញ្ចឹងហើយផោតពៈជាទីប្រាថ្នាហ្នឹងគឺត្រូវការផោតពៈរំហ្នឹងគឺប៉ះពាល់ត្រូវការត្រជាក់ក៏មិនត្រជាក់ពេកក្តៅក៏មិនក្តៅពេកត្រូវការរស់នៅដោយស្នប់សុខស្រួលតាមផោតពីអារម្មណ៍ហ្នឹងចឹងតែពូខ្នល់ខ្នើយអីហ្នឹងតែមិនស្រួលហ្នឹងគេញាក់លក់ទេហ្នឹងបើមិនបានគេញពូគេញាក់លក់មិនបានខ្នើយស្រួលទេគេញលក់ទេទៅដើរលេងគេនាំទៅគេញទស្សនៈអីមិនសូវស្រួលហ្នឹងការຕົកណែអញ្ញាញោមខ្លាំងទៅធ្វើបន់នេះមិនមកវិញល្អរឿងកលែងអង្គុយមិនសូវស្រួលទាស់ចិត្តអាហារមិនសូវស្រួលមិនសូវឆ្ងាញ់បន់គេនឹងក៏ទាស់ចិត្តខ្លាចទៅធ្វើបន់ណាតែមានយកបន់ណាមកវិញយកតែបាបទាស់រឿងអាហារមិនឆ្ងាញ់ទាស់រឿងកលែងឡានអង្គុយនឹងមានស្រួលក្តៅវាស្អីស្អីសាប់គ្រប់ការទៅជារឿងតោមណោះ
ប៉ិនបើរឿងឆ្ងាញ់រឿងល្អបបោឆ្ងាញ់ណាបនហ្នឹងនំបចុកទំនងណាបនហ្នឹងឃើញទេឆ្ងាញ់អីចឹងទៅយកមកប្រាប់ប្រសើរអញ្ចឹងប៉ិនមែនបនហ្នឹងគឺសិតលោភៈតាណាមានជ្រះថ្លាណាជ្រះថ្លាមួយនំបចុកឆ្ងាញ់ហ្នឹងអត់ភៈហ្នឹងឯងអញ្ចឹងវាមានរឿងទាស់ហើយនឹងវាមានរឿងជាប់ប៉ុន្តែគាត់ទៅប្រៀបធៀបគ្នាអញ្ចឹងអារម្មណ៍អលោភៈគឺដោយសារមានអារម្មណ៍ជាទីប្រាប្រាថ្នាដែលមនុស្សទូទៅតែងតែត្រូវការបើមិនបានអារម្មណ៍ហ្នឹងមនុស្សកើតទុកហ្នឹងដោយសារមនុស្សសម្បូរដីលោលោភៈច្រើនហ្នឹងឯងអញ្ចឹងធ្វើអីចង់ឲ្យតែគេរណបជាមួយខ្លួនតែតម្រូវការរបស់លោភៈអញ្ចឹងញាតិញោមត្រូវការអ្វីធ្វើអីក៏ដោយកុំឲ្យតែគេធ្វើឲ្យខ្លួនទាស់ចិត្តត្រូវការតែអញ្ចឹងចង់បានតែគេនិយាយទៅរស់ចង់បានស្អីស្អីដែលល្អល្អដល់វិញមិនបានដូចចិត្តនឹងការຕົកកូនក៏អញ្ចឹងញាតិញោមចង់ឲ្យល្អកូនមិនល្អការຕົកគឺមានន័យថាម៉េចយើងត្រូវការអត្តារម្មណ៍ចង់ឲ្យប្តីនិយាយផ្អែមនិយាយប្តីនិយាយមិនផ្អែមជាមួយនឹងការຕົកចង់ឲ្យកូនធ្វើតាមកូនមិនធ្វើតាមញោមនឹងការຕົកព្រោះឯងញោមទៀមទីនៅអត្តារម្មណ៍អំពីកូនមានន័យថាទៀមទីឲ្យកូនធ្វើល្អមកឲ្យយើងពេញចិត្តមានន័យថាឲ្យគេធ្វើតម្រូវលោភៈរបស់យើងនឹងបើនិយាយដល់អង្គធัวបរមត្តតែម្ដងមិនមែនធ្វើដើម្បីយើងទេធ្វើដើម្បីតម្រូវលោភៈនឹងឯងធ្វើដើម្បីតម្រូវលោភៈតែយើងនិយាយដល់ស្រួលស្ដាប់ថាធ្វើដើម្បីយើងតែតាមពិតលោភៈវាប្រាប់ខាងក្នុងមកណាថាធ្វើដើម្បីតម្រូវខ្ញុំបើមិនអញ្ចឹងទេខ្ញុំអត់ព្រមទេខ្ញុំនឹងកើតទោសហើយខ្ញុំនឹងខឹងហើយខ្ញុំនឹងទាស់ហើយហ្នឹងហើយអាហ្នឹងគឺលោភៈខាងក្នុងវាប្រាប់អញ្ចឹងហ្នឹងប៉ុណ្ណឹងណាបងហ្នឹងហើយអញ្ចឹងយើងសង្កេតចិត្តរបស់យើងទៅថាអ្នកបញ្ជាឬអត់ហ្នឹងហើយលោភៈអ្នកបញ្ជាយើងឬអត់យើងសង្កេតមើលដឹងហើយបើលោភៈអ្នកបញ្ជាយើងយើងត្រៀមខ្លួនថាយើងនឹងកើតទុកទៀតតែបើមិនមែនជាលោភៈញោមក៏មិនកើតទុកទៅតាមនឹងចឹងដែរទី4អាសាតៈទេសនាឃើញវត្ថុដែលពេញចិត្តនឹងហេតុទី4ណាញាតិញោមហេតុទី4ឃើញវត្ថុដែលពេញចិត្តចឹងអារម្មណ៍ដែលជាទីពេញចិត្តឃើញវត្ថុដែលពេញចិត្តចឹងកាលណាបើមានវត្ថុជាទីពេញចិត្តហើយលោភៈគឺប្រកបណាស់នឹងកើតចឹងឯចំណុចទី3និងទី4នេះវាស្រៀងគ្នាចំណុចទី1និងទី2ស្រៀងគ្នាវាដូចមកគូមកគូម្នាក់ចឹងណាចឹងអត្តារម្មណ៍អារម្មណ៍ដែលជាទីប្រាថ្នាផ្សេងផ្សេងនឹងអារម្មណ៍ដែលនាំឲ្យយើងប្រាថ្នាចង់បានចង់ឲ្យដូចចិត្តនឹងឯងកន្លែងទី4នេះវត្ថុទាំងឡាយទាំងពួងជារូបសម្លេងខណ្ឌរស់ដដែលនឹងឯងប៉ុន្តែអ្វីទាំងអស់នោះគឺជាអារម្មណ៍ដែលយើងពេញចិត្តនាំឲ្យយើងពេញចិត្តហ្នឹងឯងអញ្ចឹងកាលណាបើជួបអារម្មណ៍ដែលយើងពេញចិត្តនឹងជាប់ភ្លាមវត្ថុដែលយើងពេញចិត្តនឹងជាប់ភ្លាមឧទាហរណ៍ថាអ្នកចូលចិត្តសូរាទៅឃើញចង់ផឹកញាតិញោមស្រីស្រីចង់បានអីចង់បានកាបូបស្អាតគេចេញថ្មីមកគេលក់នៅហាងចេញថ្មីមកចង់ស្ទាយឲ្យស្អាតអញ្ចឹងឃើញកាបូបហ្នឹងជាទីពេញចិត្ត
បស់យើងអញ្ចឹងលោភៈកើតទេកើតស្បែកជើងចេញថ្មីហ្នឹងចង់ដូរស្អាតហ្នឹងឃើញទៅឃើញអ្វីដែលខ្លួនពេញចិត្តហ្នឹងថាចង់រោម៉ាក់ហ្នឹងចំតំងណាពាក្យខ្មែរគេថារោអស់ប្រទេសឈើងប់ហ្នឹងហើយចង់បានអាហ្នឹងយូរហើយរោមិនឃើញឥឡូវឃើញហ្នឹងអ្វីដែលពេញចិត្តហ្នឹងនឹងកើតលោភៈភ្លាមកំពុងហាវហ្នឹងហើយចេះចេះឡានទៅឃើញអ្វីដែលខ្លួនចង់ញ៉ាំភីហ្សាអញ្ចឹងតំណងណាខ្លួនពេញចិត្តចង់ឃើញពេញចិត្តកើតលោភៈភ្លាមហ្នឹងហើយហ្នឹងគឺមានរឿងជាច្រើនទៀតដែលយើងសង្កេតពិនិត្យយើងមើលទៅឃើញចឹងឯងអស់ហើយប៉ុណ្ណឹងញាតិញោមណាហេតុឯនាំឲ្យយើងមានពៀវិតតងទៅនឹងនឹងបិដកលេខ19ព្រះសម្មាសម្ពុទ្ធសម្ដែងទីពៀវរាទាំង5ហ្នឹងតកតងនឹងការដាច់សិល5ពៀទាំង5ហ្នឹងរមែងមានទៅដល់មនុស្សដែលមិនសង្រួមអញ្ចឹងរឿងទៀនវាជាផ្នែកមួយដែលនាំឲ្យយើងបានសម្បត្តិផ្សេងផ្សេងប៉ុន្តែពីវិរៈនេះតកតងរឿងសិលនេះដូចខ្ញុំអានថ្ងៃមុនតួអំពីពីទាំងឡាយរមែងរងាប់ដោយការមិនចងពីនឹងជាប្រវេនៃធម៌តាំងពីបុរាណមកណាអញ្ចឹងចង់មិនឲ្យមានពីតែខ្ញុំខំរក្សាសិលតែយើងថាធ្វើបុណ្យជាតិណានណាសូមកុំឲ្យមានពីខ្ញុំចេះតែធ្វើបុណ្យប៉ុន្តែខ្ញុំអត់រក្សាសិលឧទាហរណ៍ថាញោមចង់ប្រគេនចង្ហាន់លោកញោមអត់មានលទ្ធភាពមកទិញមកហូបធ្វើបុណ្យញោមទៅសម្លាប់ត្រីយកមកស្លប្រគេនលោកដាក់បាតលោកឆាន់ហើយញោមប្រាថ្នាថាសូមជាតិណាណាកុំឲ្យពៀកុំឲ្យមានពៀកុំឲ្យណាញោមសម្លាប់គេមកធ្វើបុណ្យបាត់ឯណាអញ្ចឹងមានន័យថាញោមកំពុងតែសាងពៀរួចទៅហើយហើយតែសុំថាកុំឲ្យមានពៀវាអត់អាចរួចចាក់ពៀទៅបានទេនឹងលោកជួយបានឯហ្នឹងគឺខ្ញុំសាងពីរួចទៅហើយសម្រាប់គេរួចបាត់ទៅហើយហ្នឹងអញ្ចឹងសុំកន្លែងហ្នឹងគឺសុំរួចទេបើយើងសាងហេតុមកឲ្យមានពីរួចបាត់ទៅហើយខ្ញុំខេងស៊ិនចុះបើសិនជាខ្ញុំប្រកាសណាលោកប្រាថ្នាថាអញ្ចឹងសូមមកខ្ញុំប្រកាសសូមមកខ្ញុំជ្រះអស់លោកភៈឧស្សាហ៍សូមមកខ្ញុំមកកល់បង្កើនតមេតាករណានិងមុទិតាសូមមកខ្ញុំជឿពតពីកំផឹងពីការប្រមាថនិងការស្អប់ខ្ពើមសូមខ្ញុំបានរួចទៅដោះពីក្នុងវត្តដាក់អញ្ចឹងថាតើទៅក្នុងការប្រថាររបស់ខ្ញុំប្រការណាហ្នឹងគឺជាប់រូបភាពដែរអរគុណចាស់ចាស់បាទខ្ញុំសុំថារួចផុតអំពីលោភៈទោសៈមោហៈមិនមែនត្រឹមសុំឲ្យវាអស់លោភៈទោសៈមោហៈទេថាដែលខ្ញុំខំអប់រំចិត្តបន្ថែមទៀតឧទាហរណ៍ថាខ្ញុំទៅធ្វើបុណ្យខ្ញុំថាដល់អំណាចបុណ្យនេះសូមឲ្យខ្ញុំហ្នឹងឆាប់អស់លោភៈអស់ទោសៈហ្នឹងហើយប៉ិនចិត្តបញ្ញោមហ្នឹងគឺគិតដើម្បីរួចផុតចាក់ទុកតែអត់អញ្ចឹងបញ្ញោមគិតដើម្បីរួចផុតចាក់ទុកកិលេសបញ្ញោមកាន់តែស្រាងស្ដាងដល់ញោមមិនអាចសុំឲ្យវានឹងកាត់បន្ថយដល់ខ្លួនឯងប៉ុនហ្នឹងគណៈពេលដែលយើងលះទីហ្នឹងមានន័យថាយើងកាត់បន្ថយលោភៈបើយើងបានខ្លះទៅហើយហើយយើងអត់មានទៀនទាអីពីហ្នឹងមកទេប៉ុន្តែបើសិនជាយើងទៅចូលបុណ្យមែនត្រូវការអីខ្លះត្រូវការឈ្មោះបាត់ឈ្មោះម្បានលោកសុទ្ធោឲ្យតិចទៅខឹងប្រាថ្នា
ទៅដាក់ឈ្មោះនឹងលោកមិនសេឈ្មោះឲ្យញោមបានអីចេញចុះឃើញទៅសើកិលេសហ្នឹងកិលេសឡើងថឹកចូលនៅក្នុងហ្នឹងហើយញោមថាសូមឲ្យរួចផុតចាកកិលេសណាបើទៅសឹកកិលេសទៅគោកនៅហ្នឹងបាត់ទៅហើយហ្នឹងអញ្ចឹងវាមិនងាយទេសូមឲ្យអស់ទោសៈក៏ទៅចុះមកវិញបាត់ស្បែកជើងមកខាងមូលមកក្រៅកាហាយកន្លែងបន់ហ្នឹងនេះប្រាថ្នាក៏អាហារអត់ឆ្ងាញ់នៅកន្លែងបន់ញោមការទោសៈបាត់ទៅហើយឧទាហរណ៍ណាមិនស្មានថាញោមទេមិននិយាយទូទៅអញ្ចឹងយើងគេថាប្រាថ្នាឲ្យផុតពីលោភៈទោសៈមហៈត្រឡប់មកវិញហ្នឹងក៏រឿងទាស់ចិត្តបើកឡានអីទាំងទួចគេសុំផ្លូវនឹងឲ្យគេទៅផងទាំងងាយណារួចផុតចាក់លោភៈទោសៈដោយការថារបស់ញោមហ្នឹងវាមានន័យថាការថាទេគឺដោយសារញោមខំសង្រួមខ្លួនឯងផងអាហ្នឹងទៅទីលេះហ្នឹងវាឆាប់ផុតបើសិនជាប្រាថ្នារួចផុតចាក់ទុកហ្នឹងប្រាថ្នាទៅបានងាយគ្រប់គ្នាមនុស្សម្នាក់ម្នាក់ទៅនៅពៀនអស់ហើយចឹងគឺមិនងាយទេរឿងការរួចផុតចាក់ទុកនេះមិនត្រឹមការសុំទេបងនឹងខ្លាយខ្លៃជូនញោមប៉ុណ្ណឹងញោមសុនសវណ្ណបន្តកណាមកស្កាំចាកណាសូមអរគុណលោកសុនទីហៅថាកណាហ្នឹងមានកំឡងថាមួយប្រាថ្នាឲ្យសុំឲ្យតែរួចផុតចាក់ទុកតាមយ៉ាងឯងហេតុបច្ច័យដែលកើតឡើងទោះបីជាជាតិកំណើតទៅមុខទៀតកើតជាអ្វីក៏មិនខ្វល់ទេមួយចំនួនមួយចំនួនទៀតមានកំណត់ថាប្រាថ្នានឹងទៅកើតនៅឋានណាមួយដូចជាទស្សតអីឬក៏ឋានណាមួយដែលល្អបំផុតដែលអាចថាបានស្ដាប់ធម៌អ្នកដែលជាសង្គមនៃដែលសប្បុរសទៅកើតនៅទីនោះមានសេចក្តីប្រាថ្នាបែបហ្នឹងអញ្ចឹងការកំណត់ពីរតើគួរទៅថាចាប់យកមួយណាដែលថាជាដែលគួរល្អនិងគួរដែលទាំងពីរហ្នឹងគឺល្អដូចគ្នាវាស្ថិតនៅក្នុងលក្ខណៈល្អប៉ុន្តែយើងមិនបាច់គិតថាជ្រើសរើសយកមួយទេបើចង់យកទាំងពីរទៅទីមួយដែលថាសុំឲ្យរួចផុតចាក់ទុកតែម្យ៉ាងអាហ្នឹងក៏ល្អថាសុំឲ្យទៅកើតកន្លែងដែលមានសប្បុរសអាហ្នឹងក៏ចូលក្នុងលក្ខខណ្ឌដែលក្នុងកម្ពីលោកប្រាប់ឲ្យយើងប្រាថ្នាបាននឹងអាហ្នឹងចូលនៅក្នុងចំណុចដែលក្នុងកម្ពីលោកប្រាប់ឲ្យយើងប្រាថ្នាបានដូចណាជួបសប្បុរសក្នុងទេសាមគូប្រាថ្នារួចផុតចាក់ទុកហ្នឹងវាសុទ្ធតែជារឿងអត់អីទេវាជាលោភៈមែនប៉ុន្តែលោភៈជាបច្ច័យនាំឲ្យយើងរួចផុតចាក់ទុកអញ្ចឹងពីរហ្នឹងប្រាថ្នាបានដូចគ្នានឹងប្រាថ្នាទៅប៉ុន្តែសំខាន់មិនត្រឹមប្រាថ្នាទេត្រូវសិក្សារៀនសូត្រហើយនឹងបដិបត្តិប្រចាំថ្ងៃផងបណ្ណាចង់សួរថាចំពោះបងប្អូនដែលគាត់យល់ថាជួបបន់ត្រូវតែស្មើគ្នានឹងតើគាត់មានមច្ឆាទតិអត់ព្រះអង្គគ្រូពីព្រោះថានៅក្នុងចំណែកដែលធ្វើបន់ទាំងអស់ហ្នឹងម្ដាយកណាគាត់មានទតិមួយថាបើសិនជានៅក្នុងគ្រួសារហ្នឹងមានអ្នកណាដែលគាត់មិនសូវជាសម្បូរមិនសូវជាគាត់ខ្សត់និយាយចេះហ្មងកូនចាស់ហើយមកកណាហ្នឹងម្ដាយកណាគាត់ថាគាត់នឹងចេញមុខជំនួសអូម៉ាថាឧទាហរណ៍តានិយាយច្បាស់ថាម្នាក់អស់1000ដុល្លារចុះឧបមាថានិយាយចេះចុះបើសិនជាអ្នកណាមានសទ្ធាដែលតិចហ្នឹងចូលតិចក៏តិចទៅប៉ុន្តែម្ដាយកណាហ្នឹងនឹងចូលចំណាយគាត់ហ្នឹងបន្ថែមឲ្យគ្រប់ឲ្យស្មើហ្នឹងបងប្អូនដល់តែរតីទៀតកណាចង់មានន័យថាអញ្ចឹងហើយគាត់គិតថាមិនចង់ឲ្យមានតិចមានច្រើនចង់ឲ្យស្មើប៉ុន្តែម្ដាយកណាគាត់ឲ្យយោបល់អញ្ចឹងកុំឲ្យមានបញ្ហាគាត់ឲ្យស្មើទាំងអស់គ្នាគាត់សុខចិត្តចេញចំណាយបងប្អូនផ្សេងផ្សេងអញ្ចឹងកូនម្ចាស់ប
ើយចង់សួរថាបងបងប្អូនកណាហ្នឹងតើគាត់មានមច្ឆាទិដ្ឋិអត់ដែលគាត់យល់ថាចេញស្មើស្មើគ្នាបងត្រូវតែស្មើគ្នាហ្នឹងគាត់មិនចាស់អើកន្លែងហ្នឹងវាមិនទាន់យល់ត្រូវទេខ្ញុំអាកន្លែងដែលថាបងត្រូវតែស្មើគ្នាហ្នឹងគឺអាហ្នឹងជាកិត្តការកិត្តហ្នឹងកិត្តមិនទាន់ត្រូវទេហ្នឹងហើយມັນប្រកាសថាអ្នកចូល1000ដុល្លារដូចគ្នាហ្នឹងបនស្មើគ្នាទៀតណាពួកបនវានៅលើផ្លូវចិត្តឧទាហរណ៍ថាចូល1000ហើយអត់ខ្វល់លោកមុនមកក៏មិនខ្វល់គេនឹងហានអញក៏ខ្វល់1000បើអញហើយធ្វើអីទៅទៅអត់មានជួយចាត់ចែងក្នុងកិច្ចការងារទាំងអស់ហ្នឹងចឹង1000ដូចគ្នាមែនប៉ុន្តែអ្នកខ្លះគាត់អត់មានលុយដល់1000ហ្នឹងផងប៉ុន្តែគាត់យល់ណាព្រោះគាត់អត់មានលទ្ធភាពចូលដល់ប៉ុណ្ណឹងអញ្ចឹងដូចញាតិញោមដាក់1000អញ្ចឹងអ្នកខ្លះក៏អត់មានលុយគាត់ទៅខ្ចីគេដើម្បីគ្រប់1000ដែរបើសធានឹងអត់មានប៉ុណ្ណឹងខ្លះអត់មានលទ្ធភាពចូលទេណាអញ្ចឹងទៅខ្ចីគេចងការគេយកមកចូលបានគ្រប់1000ហើយចាឧទាហរណ៍ណាហើយដល់ធ្វើប៉ុនហ្នឹងក៏ការຕົកឃើញប៉ុនហ្នឹងមានស្មើណាលុយស្មើមែនប៉ុនប៉ុនមានស្មើណាអញ្ចឹងកន្លែងវាស់ប៉ុនអត់មានវាស់ទៅលើលុយទេវាស់ទៅលើចិត្តបើលុយច្រើនហើយចិត្តជ្រះថ្លាទៀតអានឹងប៉ុនក៏កាន់តែច្រើនទៅប៉ុន្តែយើងអត់អាចវាស់ទៅសារលុយទេហ្នឹងហើយអញ្ចឹងកន្លែងថាស្មើគ្នាហ្នឹងគឺវាមិនទាន់ត្រូវនោះទេអញ្ចឹងយើងគិតថាបងប្អូនណាចូលតាមសទ្ធាក៏ចូលទៅហើយយើងគិតថាបើអត់តែអញ្ចឹងទេស្រាប់តែគេអត់ចូលដល់ប៉ុណ្ណឹងអញ្ចឹងញោមថាមិញថាគាត់ប្រគ្រប់អីចឹងទៅអាហ្នឹងក៏តាមនឹងអញ្ចឹងទៅក៏ញោមជួយប្រគ្រប់ទៅញោមមានលទ្ធភាពហ្នឹងណាហ្នឹងហើយខ្ញុំជួយប្រគ្រប់តែហ្នឹងហើយប៉ុន្តែសំខាន់យល់ញ៉ាត់ខ្ញុំតែអត់យល់ហើយចង់ឲ្យបខំទៅចូល10000ដុល្លារក៏ដោយក៏ចិត្តជ្រះថ្លាគឺងាយហ្មងសំខាន់គឺបយល់ឲ្យមនុស្សនឹងយល់ជ្រះថ្លាប៉ុនទៀនហ្នឹងមុនលោកដែងធัวឲ្យយល់ខ្លះផងតែហ្នឹងហើយណាស់ខ្ញុំគុំចិត្តកណាអឺចង់ទូសួររឿងមួយឥឡូវនេះចង់រឿងកណាតែម្ដងកណាអឺឃើញវត្តមួយនោះគឺអត់ចង្ហាន់ប្រសិនអត់ចង្ហាន់នោះគាត់ចាស់ស្ទើចង្ហាន់ហ្មងអញ្ចឹងកណាខំអឺបកបកកាសអឺទីពីបងប្អូនកូនចៅមិត្តធម៌អីហ្នឹងដើម្បីយកបច្ច័យមកប្រគៀនប្រសិននៅក្នុងចង្ហាន់ហើយនៅក្នុងហ្នឹងកណានឹងពេញនោះហេទៅពេលដែលកណាផ្ញើតាមអឺទ្រូមនីមកកណាប្រគៀនលោកអាចៈកូនចាស់អឺចង្ហាន់តែនឹងបច្ច័យនេះសូមពុកមានចង្ហាន់ឧបអង្គគ្រប់អង្គនៅវត្តអញ្ចឹងណាអញ្ចឹងខ្ញុំកណាគិតថាតើកណាធ្វើនឹងត្រឹមត្រូវដែរឬអត់ព្រោះខ្ញុំកណាដាក់ចំពោះតែចង្ហាន់តែអីបានខ្ញុំកណាមិនដាក់បច្ច័យ4ដោយសារខ្ញុំកណាគិតថាចេះឥឡូវព្រះសង្ឃកំពុងតែអត់ចង្ហាន់ខ្លាំងណាស់ចំណែកការសាងសង់ចំណែកស្អីស្អីផ្សេងផ្សេងទៀតបច្ច័យទៅទួចរបស់លោកនៅក្នុងវត្តនោះលោកអាចធ្វើបានតើអញ្ចឹងកណាអាចខុសដែរឬអត់ឬមួយកណាពួកដូថាបច្ច័យរបស់នោះសម្រាប់បច្ច័យ4សម្រាប់ព្រះសង្ឃវិញព្រះអង្គគ្រូសូមព្រះអង្គគ្រូជួយពន្យល់កណាសូមអរគុណដល់ចាស់អើបើយើងដាក់ទិសដៅនៅក្នុងព្រះវិន័យគឺបើញោមទិសដៅទៅខាងណាគឺมันអាចបង្វែរទៅខាងផ្សេងទៀតបានទេឧទាហរណ៍ថាញោមដាក់ចង្ហាន់ទិសដៅប្រាក់ហ្នឹងគឺចង្ហាន់តែម្យ៉ាងបើទៅធ្វើអីផ្សេងគឺมันបានទេហ្នឹងហើយហើយបើញោមគិតថាឃើញប្រសងខ្វះខាតចង្ហាន់ញោមចូលចង្ហាន់ប្រាក់ហ្នឹងគឺចាត់ចែងបានតែចង្ហាន់ហ្នឹងឯងហើយបើញោមដាក់ថាបច្ច័យ4ពាក្យថាបច្ច័យ4ជាទូទៅគឺស្មើនឹងប្រកេនលុយលោកហ្នឹងហើយ
បច្ច័យ4គឺស្មើនឹងប្រគេនលុយលោកសប្តាហ៍ហ្នឹងគឺយើងប្រើអញ្ចឹងឧទាហរណ៍ថាញោមចង់ប្រគេនថ្មឧទាហរណ៍អញ្ចឹងកណាសូមប្រគេនញោមជាទូទៅញោមមិនប្រើប្រគេនលុយថ្មទេញោមតែកណាសូមប្រគេនបច្ច័យ4តែតាមពិតបច្ច័យ4មិនមែនលុយទេបច្ច័យ4មិនមែនលុយទេលុយមិនមែនបច្ច័យ4ទេតែលុយគឺប្រើប្រាស់ដើម្បីបច្ច័យ4អញ្ចឹងបន្តែញាតិញោមក៏តែងតែប្រើពាក្យហ្នឹងបច្ច័យ4បច្ច័យ4តែតាមពិតមានប្រគេនបច្ច័យ4ណាប្រគេនលុយណាញោមគិតថាញោមតែងតែប្រើពាក្យហ្នឹងកណាសូមប្រគេនបច្ច័យ4តែក្នុងវិន័យអត់ទេលោកដាក់អកប្បយៈការកប្បយៈការកាហ្នឹងហតិវិស្តេគេវឡាំងទំហេចតារោបរពុបរិបញ្ញត្តភញ្ញថាអកប្បកប្បយៈការកាហ្នឹងគឺសំដៅលើប្រាក់ហ្នឹងឯងនឹងទុកដាក់ក្នុងដៃកប្បយៈការកៈគឺអ្នកដែលជាវិយវចៈរបស់លោកហ្នឹងអញ្ចឹងប្រាក់ហ្នឹងគឺស្មើនឹងប្រគេនលោកប្រគេនបច្ច័យ4លោកបញ្ញុំថាងកណាសូមប្រគេនបច្ច័យ4នៅវត្តលោកម្ចាស់អញ្ចឹងពាក្យហ្នឹងពិបាកដែរប៉ុន្តែទិសដៅរបស់ញាតិញោមអ្នកនិយាយទាំងឡាយពាក្យថាបច្ច័យ4ហ្នឹងគឺញោមស្មើនឹងប្រគេនលោកប៉ុន្តែបើនិយាយមែនតើទៅញោមថាប្រគេនបច្ច័យ4គឺស្មើនឹងជីវោបិណ្ឌបាតសេនាសនៈនិងកិលានុភេជ្ជៈអញ្ចឹងញោមបញ្ជាក់ឲ្យច្បាស់ថាប្រគេនបច្ច័យ4ហ្នឹងយ៉ាងម៉េចគឺប្រគេនលោកម្ចាស់នឹងឯងអញ្ចឹងបើប្រគេនលោកម្ចាស់នឹងបានទៅលោកមួយអង្គអញ្ចឹងទៅបើប្រគេនបច្ច័យ4សម្រាប់ប្រសង់ក្នុងវត្តអញ្ចឹងលោកយកមកចែកហើយលោកទៅហៅថាញោមប្រគេន1លានអញ្ចឹងលោក10អង្គបានមួយអង្គ100,000អញ្ចឹងទៅអាហ្នឹងគឺអាស្រ័យលើអញ្ចឹងអាស្រ័យលើអ្នកថាហ្នឹងណាថាម៉េចលោកចាត់ចែងអញ្ចឹងហើយហ្នឹងគឺលោកអ្នកដឹងតាមវិន័យហ្នឹងគឺត្រូវតែអញ្ចឹងឬក៏ញោមថាលោកម្ចាស់អញ្ញាញោមខ្លះគាត់លំផ្លាច់លោកលំបាកក្នុងការប្រើញោមមិនប្រគេនផ្ទាល់ទេញោមគិតថាលោកម្ចាស់នៅក្នុងវត្តមានការខ្វះខាតត្រង់ណាខ្វះចង្ហាន់ខ្វះទឹកខ្វះភ្លើងខ្វះអីសូមលោកម្ចាស់ចាត់ចែងតាមការគួរខ្វះត្រង់ណាលោកម្ចាស់ចាត់ចែងត្រង់ចំណុចនោះចុះអញ្ចឹងប្រាក់ហ្នឹងលោកប្រើទូទៅបានលោកអត់រង្គៀសហេចូលណាក៏បានតែខ្វះណាដាក់ណាខ្វះណាដាក់ណាតែបើញោមដាក់តែមួយគឺបានតែមួយហ្នឹងឯងអញ្ចឹងណាអញ្ចឹងញោមគិតមិនស្រួលញោមពិចារណាតាមសំគាល់ណាអបគុណគាត់ចិត្តញោមជួនសំអាតព្រោះកណាទូជំនួយពីខាងលោកតាគ្រូកណាចង់សួរថាធម្មយៈលោភៈគឺលោភៈប្រកបដោយធម៌ហ្នឹងអញ្ចឹងការចិញ្ចឹមជីវិតប្រកបដោយធម៌ជាលោភៈហ្នឹងជាសម្មាជីវៈដូចគ្នាសម្មាជីវៈអនុមចាស់ទៅបើខុសគ្នាតើខុសគ្នារបៀបណាក្នុងការចិញ្ចឹមជីវិតទុំលោកចាស់ក៏ត្រង់ជាណាសូមអរគុណហ្នឹងហើយវាចូលនៅក្នុងការងារត្រឹមត្រូវហ្នឹងឯងសច្ចរិតទៀងត្រង់ចូលក្នុងសម្មាជីវៈបានបងប៉ុន្តែគ្រាន់ថាវាខុសគ្នាត្រង់ចំណុចមួយទៀតបើសម័យអាជីវៈនៅក្នុងអង្គរបស់អរិយមគ្គមិនតាក់ទងជាមួយនឹងលោភៈទេគឺសម័យអាជីវៈចេតសិកនេះអានឹងវានិយាយយើងជ្រៅយ៉ាងហ្នឹងទៅសម័យអាជីវៈចេតសិកនេះវាជាសោភណៈចេតសិកណានៅក្នុងវិរតិ3ហ្នឹងមានសម័យវាចាសម័យកម្មន្តសម័យអាជីវៈអញ្ចឹងសម័យអាជីវៈវាមិនដែលកើតជាមួយលោភៈទេចឹងណាញោមអត់ដែលកើតជាមួយលោភៈទេសម័យអាជីវៈចិត្តសឹកនេះគឺកើតតែជាមួយនឹងសោភណចិត្តនឹងបើយើងនិយាយឲ្យជ្រៅជាងហ្នឹងតាមអភិធម្មទៅនោះប៉ុន្តែយើងអាច
សង្គ្រោះចូលបានត្រង់ថាការងាររបស់យើងមិនជាទុច្ចរិតទេរស៊ីបានតាមកម្លាំងតាមសមត្ថភាពតាមការចេះដឹងរបស់យើងហើយយើងក៏ជាប់នៅក្នុងទ្រព្យសម្បត្តិអីហ្នឹងចឹងដែរហើយប្រឹងរកទៅប្រទៅជាមួយនឹងលោភៈប៉ុន្តែមិនបានទៅលួចឆក់ប្លន់កេងប្រវ័ញ្ចអ្នកដទៃទេនឹងអាហ្នឹងយើងចាត់ទុកថាជាការងារត្រឹមត្រូវតែឈ្មោះថាទង្វើហ្នឹងជាសមាអាជីវៈតែម្ដងហ្នឹងក៏វាមិនទាន់ត្រូវទេព្រោះវាមិនមែនជាសោភណៈចិត្តផងទេចិត្តជាប់វាមិនមែនជាសោភណៈទេជាលោភៈណាខុសគ្នាកន្លែងហ្នឹងចន្ទវិបបក្រោយកណាអត់ទាន់យល់ច្បាស់ថានៅក្នុងលោភៈមូលចិត្ត8ដួងហ្នឹងមានមានះដួងប្រមាណដួងព្រះអង្គកណាមួយសំណួរហើយសំណួរទី2កណាសប្ដថ្ងៃរក្សាសិល5តែថ្ងៃណាខ្លះកណានៅមានទោសៈមានមានះអញ្ចឹងកណាដាច់សិលអត់ព្រះអង្គកណាអបគុណព្រះអង្គមានះមាន4ដួងដែលជាទិដ្ឋិកតៈប្រពយត្តផងនៅក្នុងហ្នឹងមានដួងទី3ដួងទី4ដែលជាសោមនស្សហើយនៅដួងទី7និងដួងទី8ដែលជាឧបេក្ខានឹងគឺទិដ្ឋិដែលជាទិដ្ឋិកតៈបុព្វយុត្តហើយមានមាននេះហើយញោមរិះសាសិលរឿងមានលោភៈមានទោសៈអានឹងធម្មតាមិនមែនរិះសាសិលឲ្យអស់លោភៈទោសៈមោហៈណាសម្បីអាត្មាអ្នកបបួលនឹងក៏មិនអស់ឯណាដែរបើគ្រាន់ថាកិលេសនឹងកុំឲ្យកិលេសនឹងនាំឲ្យយើងដាច់សិលអញ្ចឹងទៅតែកិលេសវានៅជាមានធម្មតាអញ្ចឹងតែណាសិលគ្រាន់តែជាការសង្រួមផ្លូវកាយនិងផ្លូវវាចាហ្នឹងឯងគ្រាន់តែគិតកិលេសមានដាច់សិលណាអត់ទេឧទាហរណ៍ថាញោមខឹងប្តីមានដាច់សិល5ណាអត់ផងណាខឹងកូនមានដាច់សិល5ណាអត់ទេគ្រាន់តែខឹងនឹងអត់ដាច់សិលទេកុំឲ្យទៅទៅឡាប់ទៅធ្វើប្រាក់តាមកាយវាចានឹងមិនដាច់ណាសួរបាបទេបាបចិត្តខឹងបាបហ្នឹងគាត់ថាវាមិនដាច់សិលទៅប៉ុណ្ណឹង